កម្មវិធីព័ត៌មានអន្តរជាតិ Update Today សូមស្វាគមន៍រុស្ស៊ីលួចបង្កើតកម្មវិធីផលិតយន្តហោះដ្រូនពិឃាតនៅចិនសម្រាប់វាយប្រហារអ៊ុយក្រែនយោងតាមប្រភពស៊ើបការណ៍មួយបានឲ្យដឹងថាប្រទេសរុស្ស៊ីកំពុងលួចផលិតយន្តហោះដ្រូនពិឃាតរយៈចម្ងាយឆ្ងាយដោយសម្ងាត់នៅក្នុងប្រទេសចិនដើម្បីទុកប្រើប្រាស់ក្នុងសង្គ្រាមជាមួយនឹងអ៊ុយក្រែនប្រភពពីសារព័ត៌មាន Reuters បានបន្តថាក្រុមហ៊ុនរុស្ស៊ីមួយឈ្មោះថា IEMZ Kupol បានសាកល្បងនិងបង្កើតគំរូយន្តហោះដ្រូនថ្មីគឺ Mark Gapia 3ឬ G3 ដោយមានជំនួយពីអ្នកឯកទេសមកពីប្រទេសចិនជុំវិញរឿងនេះអន្តរជាតិបារម្ភថាក្រុមហ៊ុន Kupol អាចផលិតយន្តហោះដ្រូនទាំងនេះក្នុងទ្រង់ទ្រីធំនៅរោងចក្រចិនសម្រាប់ឲ្យរុស្ស៊ីប្រើក្នុងប្រតិបត្តិការសង្គ្រាមឈ្លានពានអ៊ុយក្រែនយ៉ាងណាមិញប្រទេសចិនបានឆ្លើយបដិសេធភ្លាមៗហើយថាខ្លួនមិនបានដឹងអំពីគម្រោងនេះឡើយនិងបានបញ្ជាក់ថាខ្លួនមានប្រព័ន្ធគ្រប់គ្រងយ៉ាងតឹងរ៉ឹងលើការនាំចេញយន្តហោះដ្រូនគ្រប់ប្រភេទទោះជាយ៉ាងនេះក្តីអ្នកជំនាញបានលើកឡើងថារឿងនេះអាចជាការវិវាទដ៏ធំមួយប្រសិនបើប្រទេសចិនលូកដៃពេញលេញក្នុងការផ្គត់ផ្គង់ប្រព័ន្ធសុភាវុធដល់រុស្ស៊ីមែននោះដោយឡែកសហរដ្ឋអាមេរិកនិងអង្គការ NATO បានសម្ដែងការព្រួយបារម្ភជាថ្មីចំពោះបញ្ហានេះហើយបានជំរុញឲ្យចិនធ្វើយ៉ាងណាកុំផ្ដល់ជំនួយយោធាដល់រុស្ស៊ីឲ្យសោះលើពីនេះទៀតចក្រភពអង់គ្លេសក៏បានសម្ដែងការព្រួយបារម្ភនិងអំពាវនាវឲ្យចិនឈប់គាំទ្រប្រតិបត្តិការសង្គ្រាមរបស់រុស្ស៊ីផងដែរគំបញ្ជាក់ថាយន្តហោះដ្រូនពិឃាត G3 អាចធ្វើដំណើរបានរយៈចម្ងាយ2000គីឡូម៉ែត្រនិងផ្ទុកទម្ងន់បានរហូតដល់50គីឡូក្រាមយន្តហោះដ្រូនពិឃាតប្រភេទនេះមានមួយចំនួនត្រូវបានបញ្ជូនទៅកាន់ប្រទេសរុស្ស៊ីរួចហើយដើម្បីធ្វើការសាកល្បងបន្ថែមទៀតដោយក្នុងនោះក៏មានអ្នកជំនាញមកពីចិនចូលរួមផងដែរចិនធ្វើសម្ពាធយន្តហោះចម្បាំងត្រង់ទ្រីធំក្បែរកោះតៃវ៉ាន់ដើម្បីកម្លាប្រទេសដែលចង់ជួយការពារក្រសួងការពារជាតិតៃវ៉ាន់បានរាយការណ៍ថាចិនបាននឹងកំពុងបង្កើនយន្តហោះចម្បាំងរបស់ខ្លួននៅជិតឆ្នេរសមុទ្រភាគខាងកើតខាងលិចនិងខាងត្បូងរបស់កោះតៃវ៉ាន់ហើយប្រភពពីផ្នែកសន្តិសុខបាននិយាយថាយន្តហោះចម្បាំងទាំងនេះគឺជាផ្នែកនៃសម្ពាធយោធារបស់ចិនដែលខ្លែងធ្វើដូចពិតដើម្បីត្រៀមទប់ទល់នឹងជំនួយណាមួយពីបរទេសនៅពេលដែលផ្ទុះចំនួនជាមួយតៃវ៉ាន់ប្រភពពីសារព័ត៌មានអាចាសេរ៉ាបានបន្តថាក្នុងរយៈពេល24ម៉ោងកន្លងមកនេះយន្តហោះចិនចំនួន43គ្រឿងត្រូវបានប្រទះឃើញនៅជុំវិញកោះតៃវ៉ាន់ដែលក្នុងនោះ11គ្រឿងបានហោះឆ្លងកាត់ខ្សែបន្ទាត់កណ្ដាលនៃច្រកសមុទ្រតៃវ៉ាន់យន្តហោះចម្បាំងទាំងនោះមានមួយចំនួនបានហោះចូលទៅភាគខាងត្បូងនៃកោះតៃវ៉ាន់តាមដៃសមុទ្របាស៊ីប៉ុន្តែមិនបានចូលទៅក្នុងដែនអាកាសរបស់តៃវ៉ាន់ទេសម្ពាធនេះគឺជាផ្នែកដ៏សំខាន់មួយនៃសម្ពាធយោធាប្រចាំឆ្នាំរបស់ប្រទេសចិនក្នុងគោលបំណងទប់ស្កាត់កងកម្លាំងបរទេសណាមួយដែលមិនឲ្យជួយអន្តរាគមន៍និងដើម្បីដណ្ដើមការគ្រប់គ្រងដែនអាកាសនៅក្នុងតំបន់ទាំងនោះសូមបញ្ជាក់ថាប្រទេសចិនបានធ្វើសម្ពាធដ៏ធំចុងក្រោយបង្អស់នៅជុំវិញកោះតៃវ៉ាន់កាលពីខែឧសភាបន្ទាប់ពីប្រធានាធិបតីថ្មីរបស់កោះនេះគឺលោកឡៃជីងធីបានឡើងកាន់តំណែងជាផ្លូវការលោកឡៃបានបង្ហាញឆន្ទៈក្នុងការពិភាក្សាជាមួយទីក្រុងប៉េកាំងដើម្បីកាត់បន្ថយភាពតានតឹងប៉ុន្តែចិនបានបដិសេធសំណើទាំងនេះពលរដ្ឋរាប់ម៉ឺននាក់រត់គេចចូលទឹកដីសេរីខណៈអ៊ីស្រាអែលបើកការវាយប្រហារលើលីបង់ពលរដ្ឋសេរីជាង 13,000 នាក់និងលីបង់ជាង 3,800 នាក់បានសម្រុករត់គេចចេញពីលីបង់តាមច្រកព្រំដែនជេដេដាតយ៉ាប៊ូសចូលក្នុងទីក្រុងដាម៉ាកុសប្រទេសសេរីកាលពីថ្ងៃពុធម្សិលមិញគណៈអ៊ីស្រាអែលបានបើកការវាយប្រហារយ៉ាងសន្ធាប់លើទឹកដីលីបង់
ប្រភពទីសារព័ត៌មានស៊ីនហួដែលដកស្រង់ពីការិយាល័យប្រតិបត្តិផ្នែកដឹកជញ្ជូននៅសេរីបានបន្តថាការកើនឡើងនៃចំនួនពលរដ្ឋលីបង់និងសេរីដែលរត់ភៀសខ្លួនគឺស្របពេលដែលយោធាអ៊ីស្រាអែលកំពុងបង្កើនការវាយលុកដើម្បីកំទេចក្រុមហេបាឡាស់នៅលីបង់គេសង្កេតឃើញថាការធ្វើដំណើរតាមច្រកព្រំដែនជេដេដាយ៉ាប៊ូសនៅប្រមាណថ្ងៃមុខនេះមានការកកកុញយ៉ាងខ្លាំងហើយយានយន្តជាច្រើនគ្រឿងបានឈប់បន្តកន្ទុយគ្នាដើម្បីត្រៀមបើកចូលទៅក្នុងទឹកដីសេរីបរតសេរីនិងលីបង់ជាច្រើនអ្នកឈរតម្រង់ជួរគ្នាស្របពេលដែលអាញាធរសេរីពិនិត្យមើលឯកសារឆ្លងដែនរបស់ពួកគេមុនពេលអនុញ្ញាតឲ្យពួកគេដើរចូលច្បាប់បើកចំហព្រំដែនសម្រាប់ពលរដ្ឋឆ្លងដែនចូលនេះគឺស្របតាមបទបញ្ជារបស់ប្រធានាធិបតីសេរីលោកបាសាអាល់អាសាដដែលលោកបានណែនាំឲ្យពន្យារឯកសារឆ្លងដែនសម្រាប់ពលរដ្ឋសេរីខ្លួនឯងផ្ទាល់និងពលរដ្ឋលីបង់សម្ជាក់ថានៅថ្មីៗនេះអ៊ីស្រាអែលបានសម្រេចបើកការវាយប្រហារទ្រង់ទ្រីធំលើលីបង់ដោយសារតែក្រុមហេបាឡាបន្តវាយលុកដោយគ្រាប់រ៉ុកកែតមកកាន់តំបន់ជាប់ព្រំដែនរបស់អ៊ីស្រាអែលមកទល់នឹងពេលនេះគេបានរាយការណ៍ថាពលរដ្ឋស៊ីវិលនៅលីបង់137នាក់ហើយបានបាត់បង់ជីវិតនិងរាប់ម៉ឺននាក់រងផលប៉ះពាល់ព្រោះតែការវាយប្រហារនោះសូមអរគុណចំពោះការតាមដានកម្មវិធីព័ត៌មានអន្តរជាតិ Update Today